ចាក់ខ្លាញ់បងប្អូនថ្ងៃនេះយើងថ្ងៃនេះយើងឆាកញ្ឆែតជាមួយសាច់គោចងតិចមកនេះជាប្រេងខ្យងបងប្អូនតែឆ្លប់ស្គាល់ហើយដល់វាមកតន់បងប្អូនបន្តមកទៀតយើងដាក់បន្ថែមចូលបងប្អូនបងប្អូនបងប្អូនទៅកាត់ស្គាល់ចាស់ថាដើមកំផែតថាសាច់គូជាមួយកំផែតតាមតែមើលទៅខ្ជិលប្រងាត់ហ្មងប
សូមថ្លែងអំណរគុណចំពោះបងប្អូនដែលបានទស្សនាវីដេអូរបស់យើងខ្ញុំបាទសូមជូនពរបងប្អូនជួបតែសំណាងល្អសុខភាពល្អគ្រប់ទិវារាត្រីសូមអរព្រគុណនិងអរគុណសូមជម្រាបលា